ហើយក៏មិនអាចឲ្យកូរបានឹងជាធ្នូសម្រាប់ថ្លៃឈ្នួលនៃការសម្លេះដែរយើងឃើញថាអ្នកខ្លះគាត់ពឹងអ្នកខ្លះមកសម្លេះឲ្យអ្នកនេះក្បាលទៅឲ្យអ្នកនោះកតុយទៅអ្នកនេះឆ្អឹងឧទាហរណ៍មកផ្លូវទៅកន្លែងនេះគឺហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមការឲ្យក្នុងលក្ខណៈឈ្នួលគឺហារ៉ាមប៉ុន្តែការឲ្យក្នុងលក្ខណៈសតកោឧទាហរណ៍អ្នកមកជួយសម្លេះនឹងគាត់ក្រីក្រគាត់មានតម្រូវការយើងឲ្យក្នុងលក្ខណៈសតកោឬក៏ហឌីយ៉ាមិនបញ្ហាទេប៉ុន្តែឲ្យដោយសារគាត់នឿយហត់នៅក្នុងការសម្លេះគាត់មកជួយគឺឲ្យក្នុងលក្ខណៈឈ្នួលនឹងគឺហារ៉ាមកន្លែងនេះគឺអត់បានទេនៅក្នុងសាសនាអ៊ីស្លាមឲ្យអត់បានទេព្រោះថានៅសម័យកាលរ៉ាសូលុល្លោះសាឡាមអាលីបិនអាប៊ីតាលីបគាត់បានមានសាសថាអមរនីរ៉ាសូលុល្លោះសាឡាមអានអកូមអាឡាបុតនីហ៊ីវ៉ានអតសដកាប៊ីឡាហ្មីហាវ៉ាជលូឌីហាវ៉ាជិលឡាទីហាវ៉ាអឡាអ៊ូទីអលជាហ្សារមិនហានេះថារ៉ាសូលុល្លោះបានតែងតាំងគាត់ឲ្យគ្រប់គ្រងក្នុងការចាត់ចែងកូរបានរបស់រ៉ាសូលុល្លោះមួយពេលនោះគឺរ៉ាសូលុល្លោះបានប្រើឲ្យសដកាសាច់របស់វាសាច់របស់កូរបានហ្នឹងជាសត្វអូតហើយស្បែករបស់វាហើយសម្បីតែកណាត់ក្រាលលើវាលើសត្វដែលជាចំណេះហ្នឹងក៏មិនឲ្យយកលក់ដែរគឺឲ្យសត្វតកទាំងអស់ហើយមិនឲ្យមិនអនុញ្ញាតឲ្យយកសាច់ហ្នឹងឲ្យទៅអ្នកសម្លេះហ្នឹងជាប្រាក់ឈ្នួលគាត់ទេគឺអាលីក៏បានបញ្ជាក់ប្រាប់ថានៅក្នុងរាវិរខ្លះក៏ថាណាស់នោះនោះទីមិនអិនឌីណាយើងឲ្យអ្នកសម្លេះហ្នឹងពីអលុយរបស់យើងផ្ទាល់ពីទ្រព្យរបស់យើងផ្ទាល់មានន័យថាយើងអាចឲ្យលុយផ្សេងទៅឈ្នួលដល់អ្នកសម្លេះហ្នឹងប៉ុន្តែมันអាចឲ្យយកទ្រព្យมันអាចយកទ្រព្យកូរបានហ្នឹងជាឈ្នួលសម្រាប់ការសម្លេះហ្នឹងទេយើងអាចឲ្យគាត់នៅក្នុងលក្ខណៈហឌីយ៉ាដូចនិយាយមិនចឹងមកឃើញថាគាត់មានតម្រូវការប៉ុន្តែឲ្យក្នុងលក្ខណៈឃើញដោយសារគាត់នៅហត់គាត់មកជួយគាត់អីហើយជាទូទៅយើងឃើញថាអ្នកខ្លះគាត់ឲ្យក្នុងលក្ខណៈហ្នឹងវាហាក់ដូចជាឈ្នួលដែលយកពីការសម្លេះកូរបានចេះកន្លែងនេះគឺអត់បានទេនៅក្នុងសាសនាឥស្លាមរបស់យើងគឺហាមឃាត់